ទស្សនិកជនជាទីមេត្រីបាទតាមការចេញផ្សាយដេតីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃពុធទី20ខែវិច្ឆិកាឆ្នាំ2019បានឲ្យដឹងថាអង្គការលើកលែងទោសអន្តរជាតិបានអះអាងថាបាតុករ106នាក់ត្រូវបានសម្លាប់នៅក្នុងបាតកម្មការដំឡើងតម្លៃប្រេងនៅអ៊ីរ៉ង់អង្គការលើកលែងទោសអន្តរជាតិ Amnesty International បានអះអាងថាមនុស្សច្រើនជាង100នាក់បានបាត់បង់ជីវិតក្នុងបាតុកម្មតវ៉ាប្រឆាំងនឹងការដំឡើងតម្លៃប្រេងនៅប្រទេសអ៊ីរ៉ង់កាលពីសប្តាហ៍មុននេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃពុធទី20ខែវិច្ឆិកាឆ្នាំ2019នៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនចេញផ្សាយនៅថ្ងៃអង្គារសប្តាហ៍នេះអង្គការ Amnesty International ដែលមានមូលដ្ឋាននៅចក្រភពអង់គ្លេសក៏បានចោទប្រកាន់ផងដែរថាអាញាធិបតេយ្យអ៊ីរ៉ង់បានប្រើប្រាស់កម្លាំងជ្រុលហួហេតុដើម្បីបង្ក្រាបក្រុមបាតុករតវ៉ានៅទូទាំងទីក្រុងចំនួន21នៅទូទាំងប្រទេសអ៊ីរ៉ង់ត្រូវបានសម្លាប់ហើយចំនួនអ្នកស្លាប់អាចនឹងកើនឡើងច្រើនជាងនេះតែទោះជាយ៉ាងនេះក្តីអាជ្ញាធរអ៊ីរ៉ង់មិនទាន់មានប្រតិកម្មនឹងការអះអាងរបស់ Amnesty International នៅឡើយទេហើយក៏មិនទាន់បញ្ចេញតួលេខផ្លូវការពីចំនួនអ្នកស្លាប់អ្នករងរបួសឬក៏អ្នកត្រូវបានចាប់ខ្លួននៅក្នុងបាតុកម្មនោះដែរ